បិទអ្នកអានប្រហែលដាពុំបានជ្រាបទេថាពោតមានគុណសម្បត្តិផ្នែកឱសថច្រើនណាស់ពោគឺវាមានប្រយោជន៍តាំងពីឫសរហូតដល់ចុងតែម្ដងគ្រាប់ពោតដែលយើងទំពាទិះលែងមានរសជាតិឈ្ងុយឆ្ងាញ់និងមានគុណសម្បត្តិជួយបំប៉នសូនស្បែកបេះដូងថ្លើមនិងបរិភោគអាហារបានច្រើនទៅស្ងោរយកទឹកពិសានំដាល់ស្រួលសក់ពោតមានជួយចម្រើនអាហារឬប្រសិនបើយើងយកវាអាចជួយឲ្យទឹកប្រសិទ្ធភាពបណ្ដេញកម្ចាត់គ្រាប់គ្រោះក្នុងកម្ដៅបញ្ចុះទឹកនោមប្រមាត់ព្យាបាលរលាកតម្រងនោមជំងឺខាន់លឿងទឹកនោមផ្អែមក្អួតធ្លាក់ឈាមរលាកក្តោងច្រមុះនិងឈាមហូរតាមច្រមុះដុំរីអស្ថាបុរាណចែងថាឲ្យយកសក់ពោតល្មមប្រមាណមកដាំទឹកឲ្យចាស់បន្តិចហើយពិសាដើម្បីព្យាបាលជំងឺរលាកតម្រងនោមប្រសិនបើដាំទឹកសក់ពោតពិសាជំនួសទឹកតែអាចជួយបញ្ចុះទឹកនោមធ្វើឲ្យនោមស្រួលស្ងោរសក់ពោតជាមួយសាច់សត្វយកមកពិសាព្យាបាលការក្អកធ្លាក់ឈាមសម្រាប់អ្នកត្រាំក្នុងដែលបណ្ដាលមកពីការងារធ្ងន់ធ្ងរឬរបួសត្រាំក្នុងសក់ពោតស្ងួត30ក្រាមស្ងោរទឹកផឹកអាចជួយសម្រាលដល់ជំងឺទឹកនោមផ្អែមសក់ពោតស្ងួតស្ងោរជាមួយសម្បកចេកអំបូងចេកនួនស្ងួតសម្ពកឪឡឹកស្ងួតក្នុងបរិមាណស្មើគ្នាអាចជួយរក្សាអាការជំងឺលើសឈាមស្នូលពោតមានរសជាតិផ្អែមឡែមមានគុណសម្បត្តិជួយព្យាបាលអាការរាគរូសមូលអាការហើមជាមជួយបញ្ចុះទឹកនោមនិងជួយពើលំពែងប្រុសពោកមានគុណសម្បត្តិជួយព្យាបាលអាការក្អួតធ្លាក់ឈាមគ្រាប់គ្រោះក្នុងប្រមាត់បញ្ចុះទឹកនោមដោយយកគ្រឹះស្ងួតទៅស្ងោរទឹកផឹកដើមនិងស្លឹកពោតមានគុណសម្បត្តិព្យាបាលអាការគ្រាប់គ្រោះដូចជាក្នុងតម្រងនោមឬក្នុងប្រមាត់ជួយឲ្យនំស្រួលនាំយកមកទទួលទានស្រស់ឬហាលឲ្យស្ងួតដាំទឹកផឹកស្នូលពោតស្ងួតប្រសិនបើយកមកដាំទឹកផឹកឬដុតឲ្យคล้ายជាធ្យូងលាយទឹកផឹកក៏មានគុណសម្បត្តិជួយបញ្ចុះទឹកនោមធ្វើឲ្យនំស្រួលនិងព្យាបាលអាការគ្រាប់គ្រោះក្នុងតម្រងនោមដែរសក់ពោតស្ងួតយកមកញ៉ាត់ខ្សែជក់បិទយកផ្សែងអាចជួយព្យាបាលជំងឺភ្លេចភ្លាំងស្មារតីឬជួយឲ្យមានស្មារតីចងចាំប្រក្រតីឡើងវិញឃើញទេថាពោតដែលសម្បូរឥតខ្លះក្នុងប្រទេសយើងនេះមានប្រយោជន៍ច្រើន